ឹងគេតាមួយពីរបីណាអូណាអូខេចារៃណាមួយណាលឿនណាគេខំសក់អឺវឹកហាត់សំសំមិញនេះចំពោះរីណាចំពោះរើមើលអីសោះសិនរើមើលខ្លួនឯងចុះលេខមើលមើលខ្លួនឯងចឹងយ៉ាទៅគេដាក់ស្អីទៀតយើងចឹងអឺយកខ្លួនឯងក៏បានដែរតាមចិត្តវ៉ាវអូយធរណធរណដឹងគេយកអស់ហើយយើងរីណាយកធំរីណាលឺលឺលឺអ្នកខៃអត់ហើយលោកយកបានហ៎អីអីរកទៅហិតមកអូយយកទៅគៀអូខេអត់ឈរទេអូខេតារកបៃទៀតឲ្យលោកតែលោកនេះជួយមើលនេះសុំជួយមើលណានេះបានទេខំហាត់យកឆ្នាំឲ្យប្រាការបានហើយតាអង្គុយស្រួលបាត់ជើងជួយបីយ៉ាងណាជួយមើលមួយពីរបីចេញចូលមើលមិញជួយមើលណាគេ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 មិញឈីសួរមិញឈីអត់បានមើលចូលសុំរឿងមួយអត់ដល់គេតែខ្ញុំមិញតែហើយពីរឿងមួយចាប់បានមួយពីរបីនេះខ្ញុំអាសាអាសាអូខេតាអាសានៅពេញផ្ទះអ្នកគ្រូវ៉ាវកត់ចិត្តដំណងតម្លៃរាប់ពាន់ដុល្លារអ្នកដែលបានហើយសូមកម្លាំងដៃអូខេតាសាយនេះគូរើឲ្យជឿរើតាចាំមើលខ្ញុំតាចាំមើលអត់ដឹងទេបើអ្នកសូមគាត់ចាំអត់ដឹងណាក៏ជួយមើលតើបើណាជួយដៃដែរណាបើណាលើដៃដែរខ្ញុំជឿរើបើគាត់ដល់បីហ៎មួយពីរបីណាបងរឿងមួយកណ្ណាគេមិនលឺពេក
ដល់ទៀតដល់ទៀតលឿនដល់ហើយ1 2 3 អាប៊ីនអូអាប៊ីនចាំអត់ខ្ញុំមិនដឹងមួយណាទេលឿនទាំងអស់គ្នាអញ្ចឹងអូខេចាសូមសេនាយចាមើលទៅបងបងអោសាច់ធ្លាក់បន្ទូអាទីតាមកកន្លែងវិញផងគូរ៉ូមីនមកទីតាតាមកដល់បីលើតាមកតាមកតាមកមីងមីងមីង1 2 3 4 5អរគុណចាអត់ដឹងហ៎តាតាគូសារីជឿលើបានមិនដែរមិនធៀមមិនធៀមរឿងអូខេមិនរឿងហ៎អូខេតាមកដល់ហើយបងប្អូនអ្នកណាជួយធួបួរបាត់ជើងទៅពេលផ្ទះថ្ងៃរកបីគឺលើដៃវឹងអ្នកទីងុំញុំញុំអត់ចូលតែថាតា1 2 3 2ដូចដិតសាអលីសាហ៎ស្រីណយ៉ាអូខេស្រីណយ៉ាអូខេតាស្រីណយ៉ាមួយបានសំរេចស្រីមកហាត់លើករហូតតែចំពោះប្រាំងខំហើយពេលដល់ខំហើយបីតែបើតែផលផ្លែនៃព្រះវិញ្ញាណវិញនោះគឺសេចក្តីស្រឡាញ់នោះគឺសេចក្តីស្រឡាញ់អំណរអមេត្រីភាពអត់មោសោភាសប្បុរសខ្លះខ្លះខ្លួនបងហើយទាំងណាគ្មានចិត្តវិញ្ញាណណាតោះនឹងសេចក្តីយ៉ាងមុតិវ៉ាអូខេសិនណាចុះរោគលេខ1នេះក៏បានដែរវ៉ាវរត់តាំងចិត្តយកពោះថ្លាន់ហ៎មានណាមានមានមកក្រោយទាំងលែងមានយកហ្នឹងហ៎អូអស់បាត់ហើយអស់តោះតោះគាត់មកវិញទៅទៅណាឡំមកយោយកតែវាឆ្នាំហ្នឹង2 3 3តាទៅអូលយមកសូមសានៅផ្ទះស្វាដើម្បីសម្រាប់កឡូអូខេលយតាអញ្ចឹងបងរត់ដល់បីបងនឹងជួយអ្នកនេះបងនឹងមើលតា
1បងប្រុសអ្នកដែលគល់លើកឯងណាអូនអូនបញ្ជាក់បញ្ញាក់បន្លំបន្លំកំសាន្តរាប់ចឹង1 2 3ដូចអូខេអញ្ចឹងណាថាទៅភាក់លើកគេតកញ្ញាយកតម្រៃតាមរាប់3សូមរើសហើយណា1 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 1
េតាបងសុំរំលឹកអីហ្នឹងតាអូខេអានតែចោលទេតា1ទីមួយលើកវិញបាទបងកាន់មើលអ្នកវិញបាទបាទបាទតា1 2 ឯឈប់ឈប់ណាគេលើកឲ្យចាប់ដៃគ្នាចឹង1អឺបាក់ដៃចុះវិញអូនេះអឺអូខេខ្ញុំលើកដៃលើមុខគេដែរសារសារសារអាយ៉ាអូខេទីគ្រូមកដល់ដាក់ផងហ្នឹងអូអូណៅទៀតចាណាទី3គូ5ខ7ដល់ខ8ចាគាត់ចាំដល់ដងតែអាយផងផ្លាយនៃព្រះវិជាវិញនៅគឺតែឯងស្រឡាញ់អំណរអស់មកសុភាពសប្បុរសស្មោះត្រង់ស្មោះបុត្រហើយដឹងថាត្រូវគ្មានត្រូវពីដីណាក៏នៅសេដីយ៉ាងនេះវ៉ាវអូខេតើអានពួកយើងនឹងស្ដាប់ហើយនិយាយបានបងខ្លួនខ្លួនឯងឬយ៉ាងបងអ្នកដាក់បងចាំខ្ញុំទៅបានបងតែស្គរអូខេបាត់ទៅលើយកកន្ត្រៃមានអូកន្ត្រៃមានកន្ត្រៃប្រាក់យកទៅកាក់មកទៅណាយកបានដោទៀតអឺតាយកបានដោហើយបាក់លើដៃកញ្ញាលើកញ្ញាកញ្ញាអសិនណៃលេងអឺសូមចាំឲ្យនឹងលេងហ្គេមចា1តើអាចជួយរកការអានអីក៏ដើម្បីបានដែរយក2កន្លះពីជា3គឺ3មិនសិនមកមកអូខេសិនមកបាទមកលឿននេះគេសិនមកយកទាំងអស់មកចុះមិនចឹងតែឯង
អើកៀងហ្នឹងតាំងហើយហើយដឹងថាគ្មានត្រឹមវិន័យណាតួតួនឹងសេចក្តីយ៉ាងនោះទេអូចាំចាំសុំសំសាទៀតអត់អូតាំងអូខេសុំសំសាទៀតណាព្រោះវិញតែដកចាសូមសូមសាទៀតសាទៀតដល់ដល់ទៀតតាទីចំពូក្រាំងខ22 23ចាប់បាត់ទៀតអានចាប់បាត់ទៅប្រាប់តែទេមានត្រៃទៀតឲ្យវិធីបាត់ហើយអត់មុតសាក់សោភាពសាប់ប្រាំស្លូតបូតសាប់ប្រាំស្មោះត្រៃស្លូតបូតស្លូតបូតហើយដឹងហើយដឹងថាមានត្រឹមវិន័យណាជុំតួតនេះតួតនឹងសេតីយ៉ាងនោះទេអូយើងសូមមើលព្រះរាជបានរបស់យើងឡាយមួយតិចអូខេអាចធ្វើមួយបានសូមសុំជាសុំតាមទៀតនៅពេលក្រោយសុភ័ក្រជ្រួលជ្រើមសុភ័ក្រក៏ដោយនេះច្រើនតែកំភៃតែចាក់មកពីនេះបានអូខេអូខេយូឃ្លីតោះវ៉ាវយូឃ្លីអូខេចុះយ៉ាទៅអងយ៉ាតែអត់ទៅសូមសូមដាក់អស់សូមជាយើងសូមទៀតតែអស់ភ័ក្រមកមួយអឺសូមទៅចាស់សិនអូនតាសេសិមតាមួយពីរវិញភ័ក្រអូនភ័ក្រអូខេភ័ក្រអ្នកណាជ្រួលជ្រើមងាយលោកចូលទៅថាលោកមែនប៉ុណ្ណឹងគេអត់ដាច់ទៅកែរើសមកអត់ចាំដល់កែសាន់
មិនសនអ្នកសូនហើយអ្នកលេងហ្គេមដែរលេងហ្គេមអឺ1 2 3អូខេเป็นจำลื้อน่ะมอตรังสวดโน้ตให้ดังนะมีนมีสักวินัยนะก้อนก้อนนั่งเสกได้ยังหรือเด็กว้าวเอาไปจะได้ไอโอ้ยโอ้ยត្រូវហើយត្រូវហើយអស់ហើយអស់ហើយបងអស់ហើយអ្នកក្រោយអស់អូខេគាត់វ៉ាវយកប្រាក់លេងគឺវាអត់បានតែអ្នកក្រោយអ្នកក្រោយរបស់លុយលុយមកអូខេបាត់ណាចាំអត់អូខេចាំលើកដៃចាំអត់ឥឡូវឲ្យបាត់ណាហ្មងតាបាត់ណានេះទាត់នេះប៉ាក់អូអ្នកចាំឲ្យគាត់មួយដែរអ្នកគាត់គាត់ពន្លឹកគ្រូតែអាចផលខ្លាចនៃព្រះវិញ្ញាណវិញនោះគឺតែដៃស្រឡាញ់អំណរអរមេត្រីភាពអនុមោទសោភៈសម្រាប់ស្មោះត្រង់ត្រង់ទៅថាដល់ពីថាមានព្រះវិញ្ញាណណាក៏នឹងតែដៃយ៉ាងនេះវ៉ាវអេគេជួយរកអបងស្អាតទៅគេរកអស់រកអស់ហើយទីអាគេយកទៅអបងអស់អូអាយុអើយលោយបាទអូខេតាមួយអូនេះពីរអូជិះព្រមឯងទៅលើកឯងតាញ៉ាគេទៅបានដំណោណាគេទៅបានដំណោអូនេះអូខេចឹងខ្ញុំចាំតាមួយពីរបាទអូនេះអូខេតោះតាំង